ស្រាបៀរអាន់ឆើជាស្រាបៀរដែលពេញនិយមបំផុតសម្រាប់យុវវ័យសម័យថ្មីរសជាតិស្រទន់លើសគេផ្ដល់នូវអារម្មណ៍រីករាយស្រស់ថ្លាស័ក្តិសមបំផុតសម្រាប់គ្រប់ទីកន្លែងគ្រប់កម្មវិធីឆ្លុះបញ្ចាំងភាពរីករាយគ្រប់ពេលជាមួយស្រាបៀរអាន់ឆើស្នងការខេត្តបន្ទាយមានជ័យអំពាវនាវឲ្យប្រជាពលរដ្ឋក៏ដូចជាអាជីវករបន្ថែមការប្រុងប្រយ័ត្នខណៈដែលក្រុមចោរប្លន់ប្រដាប់អាវុធធ្វើសកម្មភាពបំរុងប្លន់ទូមាសបន្ទាប់ពីមានករណីប្លន់ជាបន្តបន្ទាប់និងបន្ទាប់ពីមានការលេចឮថាក្រុមចោរប្លន់ប្រដាប់អាវុធបំរុងធ្វើសកម្មភាពប្លន់ទូមាសនៅក្នុងខេត្តបន្ទាយមានជ័យលោកអាត់ខែមស្នងការនគរបាលខេត្តបន្ទាយមានជ័យបានអំពាវនាវឲ្យប្រជាពលរដ្ឋក៏ដូចជាអាជីវករសហការជាមួយនឹងកម្លាំងប៉ូលីសដែលកំពុងប្រតិបត្តិការតាមគោលដៅក្នុងខេត្តក្រុងស្រុកឬតាមប្រព័ន្ធទូរស័ព្ទការប្រកាសនេះបានធ្វើឡើងនៅព្រឹកថ្ងៃទី23ខែកុម្ភៈនេះបន្ទាប់ពីរយៈពេលប្រមាណថ្ងៃមុខនេះមានព័ត៌មានមកថាមានក្រុមចោរប្លន់ប្រដាប់អាវុធដែលមកពីភូមិសាស្ត្រប៉ែកខាងកើតក្នុងគោលបំណងប្លន់ទូមាសក្នុងភូមិសាស្ត្រខេត្តបន្ទាយមានជ័យពិសេសក្រុងប៉ោយប៉ែតលោកអាត់ខែមបានសរសេរនៅក្នុងទំព័រ Facebook របស់លោកថាលោកបានចាត់កម្លាំងបង្កើនការល្បាតការពារតាមគោលដៅសំខាន់សំខាន់ដូចជាកន្លែងដូលុយទូលុមាសនិងកន្លែងវេប្រាក់ជាដើមក្រៅពីការបង្កើនកម្លាំងការពារនេះលោកក៏បានអំពាវនាវសូមឲ្យប្រជាពលរដ្ឋអាជីវករមេត្តាប្រុងប្រយ័ត្នហើយផ្ដល់ព័ត៌មានជាបន្ទាន់ដល់សមត្ថកិច្ចប៉ូលីសដែលនៅកៀកខ្លួនឬក៏ទំនាក់ទំនងតាមលេខទូរស័ព្ទរបស់លោកគឺ012 222 20និងលេខទូរស័ព្ទរបស់ស្នងការរងទទួលបន្ទុកប្រមត្តន016 636 886ឬតំណាក់ទំនងទៅកាន់អធិការស្រុកក្រុងដែលមានលេខស្រាប់បិទនៅតាមទីសាធារណៈគួរបញ្ជាក់ផងដែរថាជាបន្តបន្ទាប់នេះមានករណីលួចប្លន់ជាលក្ខណៈទ្រង់ទ្រាយធំបានកើតឡើងស្ទើរគ្រប់ខេត្តក្រុងជាពិសេសខេត្តជាប់និងខេត្តបន្ទាយមានជ័យតែម្ដងដែលធ្វើឲ្យការពង្រឹងសន្តិសុខសណ្ដាប់ធ្នាប់ជូនប្រជាពលរដ្ឋជាពិសេសលើករណីប្លន់ត្រូវបានរឹតបន្តឹងយ៉ាងតឹងរឹងនិងមិនមានការធ្វើប្រហែលឡើយបាទនេះគឺជាការអំពាវនាវរបស់ស្នងការខេត្តបន្ទាយមានជ័យតាមរយៈបណ្ដាញសង្គម Facebook ដែលជាទំព័ររបស់គាត់ផ្ទាល់តែម្ដងអញ្ចឹងទេបងប្អូនប្រជាពលរដ្ឋដែលអត់ទាន់បានស្គាល់ពីគេថាបណ្ដាញសង្គមរបស់ស្នងការគឺលោកអាត់ខែមស្នងការខេត្តបន្ទាយមានជ័យអាច add friend ឬក៏យើង like នៅក្នុង page របស់គាត់ដើម្បីទទួលបានព័ត៌មានថ្មីៗសំខាន់សំខាន់ចាស់ស្ដាយដូចជាពាក់ព័ន្ធទៅនឹងរឿងនេះគឺលោកបានអំពាវនាវឲ្យក្រុមអាជីវករដែលប្រកបអាជីវកម្មដូរលុយក៏ដូចជាលុកមាសឬក៏ផ្ទេរលុយណាផ្ទេរប្រាក់ឯងហ្នឹងសូមមានការប្រុងប្រយ័ត្នតែពាន់ទៅនឹងបញ្ហាចោរប្លន់ហើយយើងឃើញថាដូចដែលលោកបានមានប្រសាសន៍អញ្ចឹងដោយសារតែមានតម្រុយក៏ដូចជាមានករណីអាសាកើតមានមួយរយៈនេះអញ្ចឹងទេលោកក៏ធ្វើការអំពាវនាវផងដែរសម្រាប់បងប្អូនប្រជាពលរដ្ឋនៅខេត្តបន្ទាយមានជ័យហើយក្រៅពីខេត្តបន្ទាយមានជ័យបងប្អូនយើងនៅក្នុងខេត្តក្រុងផ្សេងៗក៏ត្រូវតែប្រយ័ត្នដែរពាក់ព័ន្ធទៅនឹងបញ្ហានេះ